ទីហេតនាំស្រីដេកក្នុងបន្ទាយប្រពន្ធកូនតាមតន់ស្ត្រីម្នាក់បានអះអាងថាឪពុករបស់ខ្លួនគឺជាមនុស្សខលខូចរឿងស្រីញីក្បត់ចិត្តប្រពន្ធកូនហេតនាំស្រីស្នើចូលមកដេកក្នុងបន្ទាយទីហេតលុះប្រពន្ធកូនតាមតន់ក៏ថតវីដេអូបង្ហោះផ្អើលពេញបណ្ដាញសង្គម Facebook នឹងអំពាវនាវឲ្យមានការចែករំលែកដើម្បីឲ្យបានដឹងឮដល់ថ្នាក់ដឹកនាំពិសេសសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រី ការពីរសៀលថ្ងៃទី18មេសាឆ្នាំ2023នារីម្នាក់ដែលបានអះអាងថាបានតាមតន់ឪពុកយកស្រីមកដេកនៅក្នុងបន្ទាយបានបង្ហោះវីដេអូឃ្លីបចំនួន3នៅក្នុងគណនី Facebook របស់ដាល់ថាថ្ងៃនេះខ្ញុំសូមទម្លាយរឿងឈឺចាប់មួយអស់ភាពខ្មាស់អៀនទៀតហើយបងប្អូនក្នុងហ្វេសប៊ុកជួយសែអោយល្បីដល់ថ្នាក់ដឹកនាំបានឃើញផងសំដីដល់សែនឈឺចាប់របស់ឪពុកខ្ញុំលោកសុកចម្រើនហៅជ័យប្រចាំច្រកបឹងត្រកួនមានស្រីផាត់ក្បត់ប្រពន្ធកូនគំរាមចាប់កូនដាក់គុកនិងសម្លាប់ប្រពន្ធកូនថែមទៀតហើយនឹងដាក់ទំនាយឲ្យកូនក្រឡាប់ឡានស្លាប់ទៀតផង ខ្ញុំអត់ទ្រាំហើយកាលពីតូចខ្ញុំរងមុខកំភ្លើងរាប់ផ្លេចខ្ញុំឆ្អែតឆ្អន់ហើយធ្វើបាបខ្ញុំនឹងម៉ាក់ដល់ថ្នាក់នេះបើបងប្អូនអាណិតស្រឡាញ់ខ្ញុំសូមជួយសេអោយថ្នាក់ដឹកនាំបានឃើញផងជុំវិញករណីនេះអ្នកសារព័ត៌មានមិនអាចតាក់ទងសូមការបំភ្លឺពីសម័យខ្លួនលោកសុកចម្រើនហៅជ័យដែលទទួលរងការចោទប្រកាន់ពីប្រពន្ធកូនថានាំស្រីមកដេកនៅក្នុងបន្ទាយខាងលើនេះបានទេ យ៉ាងណាមិញយើងនឹងរងចាំទទួលការបកស្រាយបំភ្លឺពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់